អោសមរតនីឆ្លោយខន្តេកាសបៈបពិតប្រគុណម្ចាស់ព្រះមហាកាសសពដ៏ចម្រើនញាតញោមពុទ្ធបរិស័ទទាំងឡាយកំពុងតែត្រង់ត្រាប់ស្ដាប់ពធទេសនាឥឡូវវេលាគ្រានេះក៏មានម៉ូតូមានឡានមានអីច្រើននៅជុំវិញនេះប៉ុន្តែរឿងការបើកបរជាដើមនេះឲ្យត្រូវល្បឿនញោមគេថារថយន្តបើបើកលឿនគង់តែផ្ងាជើងរថភ្លើងផ្លាត់ផ្លោះគង់តែហួសផ្លូវជំនាញធ្វើស្រែគង់តែអត់ស្រូវពេលខ្លះកូនបើគង់តែអត់ទ្រាប់ដែរញោមហើយញាតញោមពុទ្ធបរិស័ទទាំងអស់សង្ឃឹមថារឿងអត់ទ្រាប់នឹងមិនមែនមកពីអីទេមកពីជាតិមុននឹងយើងមិនធ្វើទៀនមែនសំខាន់ទៅលើពៅលើបងជួនកាលកូនបងទ្រាប់ច្រើនជាងកូនពៅក៏មានហើយអញ្ចឹងសំខាន់គឺយើងត្រូវព្យាយាមស្ដាប់ពធហើយរឿងព្យាយាមស្ដាប់ពធហ្នឹងកុំនិយាយញោមគេថាបើនិយាយច្រើនហួសគង់ដល់ឈ្មោះអាប់រឿងច្រើនអាងកាប់គង់ដល់ជាប់គុករស់គ្មានពធគង់តែមានទុកកលេសវិញលុកគង់ធ្លាក់អបាយអញ្ចឹងឥឡូវស្ដាប់ពធទេសនាមែនជាពាក្យដែលសំដែងទៅហើយដោយអាត្មាទាំង3អង្គហ្នឹងសំដែងខ្លួនឯងទេគឺលើកយកនៅពុទ្ធដីកាមកសំដែងប្រាប់ញាតញោមអញ្ចឹងអ្នកដែលបានបរិច្ចាគទានហើយក្រដោយសារតែផលមិនទាន់ហុចឲ្យដូចញាតញោមដាំដើមស្វាយហ្នឹងមិនមែនបានផ្លែភ្លាមទេអញ្ចឹងក្នុងពុទ្ធសាសនាលោកបានសំដែងថាដាំដើមស្វាយបានស្វាយដាំដូងបានដូងបើញាតញោមធ្វើទានប្រកបជាមាននៅទ្រព្យសម្បត្តិដូចជាផ្ទះថ្មតសមីតង់ផ្ទះវិឡាធំធំនោះថាគេកសាងនឹងកសាងដើម្បីអីកសាងដល់អ្នកដែលធ្វើទៀតហ្នឹងស្លាប់ទៅទៅកើតនៅក្នុងជាពិសេសញាតញោមបានកសាងវត្តខ្មែរទាំង5នៅដែនដីពុទ្ធភូមិមានអានិសង្សរាប់មិនបានប្រមាណមិនអស់និងមានវិមានខ្ពស់ខ្ពស់កំពុងតែរួងចាំញាតញោមហ្នឹងមានន័យថាបានជាអ្នកមានប៉ុន្តែបើសិនជាញាតញោមក្រីក្រតោកយ៉ាកលំបាកកំព្រាវេទនាគ្មានទីពឹងបាច់ភ័យទេញោមគេថាមនុស្សយើងមានបុណ្យជាជំនួយជួយដល់ជួយយើងឲ្យដល់ត្រើយបើយើងមិនខំប្រឹងធ្វើបុណ្យមិនកើតហើយអ្នកគេថាអ្នកមានកំអាលអអ្នកក្រកំអាលភ័យអ្នកមានកំអាលអមានន័យថាមាននឹងមានដោយសារការធ្វើទានដែរហើយអ្នកក្រកំអាលភ័យនឹងក្រដោយសារតែមកពីកំណាញ់អត់ធ្វើទានឥឡូវញោមបានធ្វើទានប៉ុណ្ណេះហើយគឺមានទាំងអស់ខ្ញុំកណាអធិប្បាយរាយសេចក្តីប៉ុណ្ណេះសង្ឃឹមថាប្រគុណម្ចាស់ឈប់សួរណាឈប់សួរហើយពូនព្រះអង្គចិនដំដៃចេះតែសម្លឹងមកសម្លឹងមកខ្ញុំកណាអត់មានដៃឲ្យដំទេមិនបាច់សម្លឹងទេបើថាចង់សំដែងពធបានហើយគាត់ថាលើករឿងអ្នកដែលបានធ្វើទានបានទៅកើតឋានសួគ៌វិសាខាណាតបណ្ឌិតកសេដ្ឋីព្រមទាំងនុនរយៈបាសក់អ្នកធ្លាប់កសាងវត្តកសាងអារាមហ្នឹងបានទៅកើតឋានសួគ៌អស់ហើយញោមហើយបើញោមមិនជឿទេខំប្រឹងធ្វើបុណ្យធ្វើទានរសាសិលចម្រើនភាវនាទៅកើតជួបអាណាតបណ្ឌិតកសេដ្ឋីយាយវិសាខានុនរយៈបាសក់អង្គកំភ្លេចមកប្រាប់អាត្មាផងញោមប៉ុន្តែញោមមកទៅក្នុងដឹងឲ្យភ្លេចព្រោះទីកន្លែងនោះសុបាយណាស់បើអញ្ចឹងឲ្យញាតញោមពុទ្ធបរិស័ទហ្នឹងបានសុខសុបាយទាំងអស់គ្នាដោយការបរិច្ចាគច្រាកចាយចំណាយធនធានចូលរួមបរិច្ចាគទានក្នុងអង្គផ្កាប្រាក់មហាសាមគ្គីនៃទឹកដីខេត្តបរសៃនុទាំងអស់គ្នាសូមអនុមោទនាសូមទានជ្រាបកលោសិឧបលិមនាលឧបល័យដ៏មានវសាចាស់ហើយបញ្ញាឆ្លាតនាំចម្លើយឆ្លើយយ៉ាងខ្លីតម្រូវត្រូវទៅតាមកាលនិងវេលាអពគុណណាស់ដែលដឹកគុណម្ចាស់នាំចម្លើយឆ្លើយមកប្រមាណប៉ុណ្ណេះខ្ញុំបករណានឹងបែបប្រភមិងាកមកខាងស្ដាំពហោះនៃខ្ញុំបករណាឯនេះវិញចិនដំដែកចេះទឹកកលេចមើលដឹកគុណម្ចាស់បៃលិនថាគ្មានអីឲ្យដំទីកុំចេះទឹកកលេចតាមពិតទៅខ្លាចទីអស់ពេលទៅដឹកគុណខានបានសំដែងណាដល់អញ្ចឹងទៅចេះតែដៀងមើលយូរយូរខ្ញុំកណាខំមកពីពេញមកដល់នេះ
ថាមកប្រាថ្នាសំដែងធម៌លើស្មានឹងឲ្យមិនទាន់បានសំដែងផងដែលគុណម្ចាស់សំដែងចិត្តចិត្តយប់ទៀតទៅហើយឥឡូវនេះដែលគុណម្ចាស់ចិនដំដែកដែលមានងារជាអនន្តខ្ញុំកណាគ្រាន់តែចូលមកដល់ហបិដូចជារំភើបចិត្តពេលវេលានេះការសំដែងធម៌ទិសនាអញ្ចឹងចូលសតន្ត3ដកអនន្តសតន្ត3ដកមានប្រមាណកម្ពីអនន្តសមរតនីកម្ពីសតន្ត3ដកនឹងមាន5កម្ពីគេថាទីសង្ឃមង្អង្ខទីនឹងគឺទីខៈនិកាយមង្គនឹងគឺមជ្ឈិមនិកាយសង្ឃនឹងសង្ឃយុត្តតនិកាយអង្គនឹងអង្គុត្តរនិកាយខនឹងគឺខុទ្ទកនិកាយនឹងហើយកម្ពីសតន្ត3ដកហើយដែលរៀបរាប់ខាងដើមតា64ក្បាលមាន21000ធម្មខណ្ឌនឹងឯងហើយសូមទានទទួលកាលោសិអនន្តោអនន្តពិតជាឆ្លាតមែនខ្ញុំបករណាអស់ចងល់ហើយត្រង់កន្លែងនេះប៉ន្តែនឹកឃើញថាពេលវេលាវាគៀកពេកបើសួរតល់តែអស់សេចក្តីឃើញថាมันអស់ហេចឹងឆ្ងល់ពីពាក្យបុរាណពាក្យខ្មែរព្រោះដូចគុណម្ចាស់នឹងខាងបាលីសំស្ក្រឹតញោមទស្សនវិជ្ជាបាលីសំស្ក្រឹតអញ្ចឹងសិតតែមនុស្សបុរាណហេកលែកចុះកលែកឡើងឃើញសិតតែមនុស្សធ្វើដំណើរតាមឡានមកក៏ឃើញសិតតែមនុស្សឆ្ងល់មនុស្សខ្លះមនុស្សល្អមនុស្សខ្លះមនុស្សអាក្រក់មនុស្សខ្លះមនុស្សចោលម្សៀតបុរាណថាអញ្ចឹងអញ្ចឹងមនុស្សដែលគេថាមនុស្សចោលម្សៀតកណ្ដៀតស្មុកនៅក្នុងស្រុកមិនមើលគេនៅក្នុងទលីគ្មានទូកនៅលើគោកគ្មានតែតាយ៉ាងម៉េចសមរតនីឆ្លើយស្ដាប់មិនទាន់ចាំផងសួរម្ដងទៀតមើលមនុស្សចោលម្សៀតកណ្ដៀតស្មុកនៅក្នុងស្រុកមិនមើលគេនៅក្នុងទលីគ្មានទូកនៅលើគោកគ្មានតែតាមានន័យយ៉ាងម៉េចសមរតនីនៅលើគោកគ្មានតែប្របេមាត់ស្ប៉េះស៊ីជ្រក់ស្ប៉ៃនៅក្នុងភូមិគ្មានគុលសក្រីស្លងគេញោមគាត់ថាដាក់ក្បាលមួយក្រោចិត្តប្រអស់ទីទៅគេថតផងចង់ភ័យទៀតថតណាមនុស្សចោលម្សៀតអត់ស្គាល់ងាប់មនុស្សចោលម្សៀតគឺមនុស្សអត់បានការកណ្ឌៀតមនុស្សចោលម្សៀតកណ្ឌៀតស្មុកស្គាល់ស្មុកនៅសុកស្រែកណ្ឌៀតស្មុកក៏យកស្មុកមកដាក់ជាប់នឹងចកេះហើយគេបីគេត្រនេះហ្នឹងកាន់តែជាប់ចកេះហ្នឹងដូចគេពោកូនដូចគុណធ្លាប់ពោហើយដល់នៅស្រុកនៅក្នុងស្រុកមិនមើលគេគាត់ខ្វាក់ភ្នែកហើយដល់នៅទលេគ្មានទូកមកពីគាត់មិនមែនឈ្មោះទឹកឈ្មោះនាវីអីទេហើយដល់នៅលើគោកគ្មានតែមកពីគាត់អ្នកលក់ដូរនៅផ្សារនៅអង្គម្ចាស់សូមទានជ្រាបសួរបាច់កុំតល់ឯងញោមមនុស្សចោលម្សៀតមនុស្សមិនបានការអូយមនុស្សអាម៉េចទៅមនុស្សមិនបានការដល់បានដល់នណាសូមឆ្លើយអត់ស្គាល់មនុស្សអត់បានការឯងគេកោតមកអ្នកខ្លះគេកាពី3ដងថ្ងៃមុនសួរញោមនៅតកៅថាញោមទៅណាតកាគេកាតាមួយយុសបាលកណាដែរអាត្មាថ្ងៃមុនឮកាលើកាទៀតហើយហើយដល់លោកគុណសួរថាមនុស្សអត់បានការនឹងមនុស្សល្មិចដល់គុណចាំមើលមនុស្សអត់បានការឲ្យទៅមើលប្រកបមានរោមភ្នែកអីនឹងអត់ដែលបានការទេសូមជ្រាបចប់បដោយញោមឮតែមនុស្សមិនបានការស្មានអ្នកណាសង្ស័យតែឃើញអាត្មាបួស20ឆ្នាំជាងនឹងឲ្យយ៉ាងមកទៅនងចង់ថាអញ្ចឹងនងបាត់មិនហ៊ានថាយកបើហ៊ានថា
ចាំបាច់ថាប្រហែលប្រហែលអញ្ចឹងទៅអីមិនគុំថាខ្ញុំកណាហ្មងទៅថាអញ្ចឹងទៅវាចំពេកអូលោកនឹងមនុស្សម្បានការអូមែនមិនដែលឃើញគេការលោកឃើញតែគេការប្រសពបើសិនណាជាលោកចង់ការដែរអានឹងតទៅសឹកទៅលាចាសិកាបត់ទៅអានឹងបានការនេះត្រូវមួយយ៉ាងដែរខ្ញុំកណាមិនមែនចង់សួរពីរឿងហ្នឹងទេចង់សួរពីរឿងមនុស្សមនីទូទៅដែលបុរាណអ្នកប្រាជ្ញលោកថាមនុស្សមិនបានការនោះតើមនុស្សរបៀបម៉េចសូមអរតនីឆ្លើយម្ដងទៀតសូមអរតនីឆ្លើយម្ដងទៀតប៉ុន្តែឆ្លើយទៅមានខ្លួនរហូតកណាមិនដែលថាផងហើយដឹកគុណយើទៅទទួលដែរមនុស្សចោលមកសៀតមានន័យថាម៉េចគឺមនុស្សអត់បានការអត់បានការបាននៃទៅកើតឡើងមកជាមនុស្សរស់នៅក្នុងភពផែនដីនឹងវាចង្អៀតតែដីកិច្ចការជាប្រយោជន៍ខ្លឹមសារអ្វីធ្វើបន់ធ្វើទៀនដូចញាតញោមថ្ងៃនេះគេនាំគ្នាខំប្រឹងប្រែងធ្វើបន់ធ្វើសេចក្តីល្អថ្ងៃសិលក៏គេនាំគ្នាទៅសមាទានសិលមានបន់មានទៀនឯណាគេមានសធានាំគ្នាបរិជ្ញាចរាចាចំណាយនៅទ្របធនធានទូបីមួយមេញឹកលវលប៉ុណ្ណាក៏ដោយសុកចិត្តផ្ដាច់ពីមាត់ពង្រត់ពីកយកទៅធ្វើបន់ធ្វើទៀនណាក៏ប៉ុណ្ណាមានមនុស្សខ្លះកើតឡើងមកហើយជាងៀតតផែនដីទើសតផែនដីបើធ្វើកិច្ចការអ្វីយ៉ាងទៅក្នុងផ្លូវអាក្រក់នៅក្នុងស្រុកក្នុងភូមិក្នុងផ្ទះបកតផិតភ័យធ្វើឲ្យអ្នកដតីនឹងឯងគេមិនបានធ្វើបន់ធ្វើទៀនទៅហឹងអើងកងតម្លង់អ្នកដតីអីចឹងទៅណាញោមចូលទៅកន្លែងណាមានរឿងកន្លែងនោះចូលទៅណាបាត់ស្បែកជើងកន្លែងនោះស្រួលស្រួលធំមកកថាក៏បាត់ស្បែកជើងមិនដឹងដែរបើអញ្ចឹងមនុស្សដែលគ្មានធ្វើប្រយោជន៍អ្វីសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសម្រាប់សង្គមជាតិអត់មានឆ្លៀតធ្វើសេចក្តីល្អអ្វីតើតសោះនឹងហើយគេហៅទៅមនុស្សចោលមកសៀតរស់នៅជាងៀតតផែនដីនោះណ៎អង្គម្ចាស់សូមទានជ្រាបសាធុសាអត់ហូបសាធុបើឆ្លើយអញ្ចឹងមកយកបាត់ទៅហើយឆ្លើយតើឆ្លើយហើយបានយកអញ្ចឹងអពគុណណាស់មនុស្សមិនបានការបានន័យទៅកើតមកនាំទៅជាងៀតផែនដីមិនបានធ្វើអ្វីជាប្រយោជន៍ធ្វើតែអាក្រក់នាំឲ្យអ្នកដតីកើតទុក្ខទូមនោះដោយសារតែខ្លួនឯងទៅដល់តណាគេកើតទុកកន្លែងនោះខ្ញុំបករណាអពគុណណាស់ហើយចូលកដៀតស្មុកនឹងយ៉ាងម៉េចខ្ញុំបករណាដឹងហើយមែននៅព្រៃវែងនឹងមិនស្គាល់ស្មុកក៏ម៉េចអ្នកព្រៃវែងនឹងហើយធ្វើស្មុកធ្វើដួននៃអ្នកស្បាយរៀងនឹងហើយដឹកគុណថាខ្ញុំកណាមិនស្គាល់ស្មុកក៏ម៉េចប៉ុន្តែពាក្យបុរាណបើនិយាយធម្មតាខ្ញុំកណាស្គាល់បាទហើយប៉ុន្តែមិនមែនធម្មតាទេពាក្យបុរាណបើពូលមួយម៉ាត់មួយម៉ាត់មកដីគិតទៅសត្វរាប់ម៉ោងអញ្ចឹងសូមឲ្យប្រគុណម្ចាស់ដែលមានបញ្ញាឆ្លាតមានចំណេះចេះដឹងជ្រៅជ្រះនឹងលើកឡើងលៀតលាលើកតដាងចែកជូនញោមញាតបានស្ដាប់ផងសូមអរតនីតដាងឈប់អាលតដាងកណ្ណាសួរបន្តិចសិនបកកែសួរគេពេកដឹកគុណបាញ់មាញ់សួរកណ្ណាថាមនុស្សចោលមកសៀតខ្ញុំកណ្ណាឆ្លើយប្រគេនហើយប៉ុន្តែសួរមនុស្សនឹងបន្តិចដូចមកដាច់ទៅគេហៅតែមនុស្សសួរសុំជួយឆ្លើយបន្តិចមើលមិនហៅមនុស្សបើសួរមនុស្សប្រែថាមិនស្រួលញុំតើសួរថាមនុស្សនឹងដូចម្ដេចហៅមនុស្សមនុស្សដូចដែលគុណដើមដុំនោះដូចមនុស្សសមរតនីជ្រាបចូលបានចឹងញឹមចេញថ្មិញសតស្គូឃើញទៅថ្មិញអត់ទេណាញោមប៉ុន្តែសំឡេងព្រោះអាត្មានៅកន្លែងក៏ស្ដាប់ទៅសំឡេងបដិជគុណនឹងដែរញោមឲ្យសំឡេងព្រោះ
ស្ងាត់ស្ងាត់ដែលយកសលេងលោកមកស្ដាប់ឯទៅណាញោមខ្មៅទៅរូបមែនប៉ុន្តែថ្មិញលោកសញោមអត់ទេសំខាន់បំផុតគឺចិត្តនោះសគេថាខ្មៅខ្មៅឲ្យដូចផ្លែព្រីងបើល្វីងឲ្យដូចផ្កាស្ដៅបើខឹងកំដៀលដល់ញាតផៅបើបដៅកំលីពាកជីបាបបើអញ្ចឹងដឹកគុណខ្មៅទៅរូបមែនប៉ុន្តែចិត្តនឹងមិនខ្មៅទេសជាងថ្មិញលោកទៀតនោះដឹកគុណគេល្មិចទៅគេហៅតែមនុស្សមនុស្សមនុស្សហ្នឹងដែរហៅតែមនុស្សគឺខុសពីសត្វមនុស្សពេលដើរជើងចុះក្រោមដៃអិចក្បាលឡើងលើហើយដល់សត្វមិនអញ្ចឹងទេដឹកគុណមើលសត្វតដេវិច្ចមើលពេលហើសំយ៉ងជើងចុះក្រោមដល់ទៅពេលដេកសត្វតដេបាច់ដាក់ជើងឡើងលើបានគេហៅតែមនុស្សមួយទៀតបត់វកហៈលោកលើកឡើងថាករណាករណងមនតិជានីតិតិជាមនុស្សសោអ្នកណាដឹងហេតុមានប្រយោជន៍ហិតហេតុអត់ប្រយោជន៍គេឲ្យឈ្មោះហៅតែមនុស្សដឹងអានេះបាបឈប់ប្រព្រឹត្តធ្វើម៉េចខ្ញុំពីមុនមកវាមិនដឹងវាមិនយល់បានជាស្គាំស្គងធ្វើរំលងហូសបាត់ទៅហើយពេលនេះបានស្ដាប់ធម៌អាហើយដឹងតែនឹងបាបក៏ឈប់ប្រព្រឹត្តដឹងអានេះបុណ្យក៏ខំប្រឹងបន្តកសាងនឹងតទៅមុខទៀតទោះបីបុណ្យតូចបុណ្យធំប៉ុណ្ណាគេប្រាប់មកញឹកញាប់យ៉ាងណានាំគ្នាជ្រះថ្លាកសាងជួយធ្វើបុណ្យនឹងអានឹងគេហៅតែមនុស្សដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់អញ្ចឹងដឹកគុណមនុស្សចោលមកទៀតដល់នៅកដៀតស្មុកមានន័យថាម៉េចញោមមនុស្សកដៀតស្មុកស្មុកនឹងតំណាងឲ្យអោបទ្រពកដៀតស្មុកបានន័យទៅអោបទ្រពទុកដូចញាតញោមបានស្ដាប់ធ្លាប់បានឮស្រាប់មនុស្សយើងខ្លះណាញោមមានទ្រពសម្បត្តិនឹងឯងខាងក្រៅវហឹកហាក់ឲ្យវហឺហាមានផ្ទះវិឡាមានដល់ឡង់រីសើទៀតក៏មានដែរប៉ុន្តែធ្វើបន់វាមិនកើតគិតទៅវិចទ្រពទុកហើយញោមមើលនឹងដោយសារអីអ្នកខ្លះគេថាធ្វើបន់កើតដោយសារមានលុយបើអត់លុយធ្វើបន់មិនកើតប៉ុន្តែបើយើងមើលទៅអ្នកខ្លះមានលុយមានឡានមានវិឡានឹងច្រើនជាងយើងទៀតមិនធ្វើបន់មិនកើតមិនគេចេះតែអោបទ្រពទុកថាដោយសារអត់មានសទ្ធាពុទ្ធបរិស័ទបើអញ្ចឹងហើយអ្នកអោបទ្រពទុកនឹងញោមមើលជាស្ដែងទីបំផុតទៅទៅណាសម័យព្រះអនាតបណ្ឌិកសេដ្ឋីអបត្តកសេដ្ឋីកោសយៈសេដ្ឋីមច្ឆរយៈកោសយៈសេដ្ឋីញោមមើលសតតសទ្ធីហើយដល់អំប្រមធ្វើបន់ធ្វើទានអាចិតនេះមច្ឆរយៈអំប្រមឲ្យដល់អ្នកកំសត់ក្រីក្រទុរគតអីហើយដល់ស្លាប់ទៅញោមមើលបានទៅណាបសល់ទ្របនឹងទុកទៅទេហើយសម័យព្រះនៅញោមសទ្ធីច្រើនគ្នាដែលស្លាប់ចោលទ្របទៅរហូតដល់អ្នកខ្លះទៀតនឹងខ្លាចអាទ្របនឹងបាត់ទៅណារៀបស្លាប់នឹងយកទ្របនឹងមកកប់ទុកនៅអញកាលណាកើតឡើងមកអញវិកាយទ្របនឹងមកវិញអនន្តកសទ្ធីញោមពុទ្ធបរិស័ទមើលកប់ទុកទ្របដល់5កន្លែងមិនហ៊ានប្រាប់គេឯងកូនបកើតនឹងកុំប្រាប់ទៅទៀតទាំងខំតែកើតឡើងមកបានតែកាយទ្របនឹងដល់ទីបំផុតទៅមានណាអត់ធ្វើបន់ធ្វើទៀនកើតឡើងមកតែលះខ្លួនក្រីក្រកំសត់ទុរគតដើរកាន់បែងសុំទានគេរហូតដល់ផ្ទះកូនខ្លួនឯងអញ្ចឹងទៅណាញោមអញ្ចឹងទេគេហៅថាកដៀតស្មុកអោបទ្របទុកប្រឹងធ្វើបន់ធ្វើទាននឹងឯងណាអង្គម្ចាស់សុំទានជ្រាបសាធុសាធុបានដល់អនន្តសទ្ធីអបត្តកសទ្ធីអីអ្នកកំណាញ់ស្វិតស្វាញខ្ញុំបកករណាស្ដាប់បានហើយដោយនាងសេរនីអីនាងសេរនីខ្ចប់ក្របទ្របទុកអញ្ចឹងដែរយកទៅកប់ទុកគាត់មិនជឿបនបាបស្លាប់ព្រោះទៅអសុរកាយមានតែចាយទ្របអីកើតអបគុណណាស់កដៀតស្មុកហើយចុះនៅក្នុងស្រុកមិនមើលគេនងតើយ៉ាងម៉េចដែរសមរតនីនៅក្នុងស្រុកមិនមើលគេនងចង់និយាយថាអ្នកនៅភូមិផងរបងជាមួយចិត្តយើងគិគិយើងក្បែរយើងនឹងមានបនមានទានណាគេមានសទ្ធាជ្រះថ្លាគេខំប្រឹងធ្វើបនធ្វើទានឯងកើតឡើងមកជាមនុស្សដោយសារបនបើអញ្ចឹងទេជាតិនឹងខំប្រឹងប្រែងធ្វើបននឹងតទៅទៀតបើមិនទៅកើតទេវតាអិនព្រហ្មេណាទេឲ្យតែបានមកកើតជាមនុស្សក៏វាប្រសើរក្រាន់បើជាងទៅកើតកំណើតជាសត្វដេរឆានបានដល់គូកបីជ្រូកមន់ទាដែរសត្វទាំងអស់នោះទៅកើតដោយសារអីដោយសារខ្វះបនបាទអាត្មាអញកើតឡើងមកជាមនុស្សដោយសារបុណ្យមានទ្រព្យសម្បត្តិប៉ុណ្ណេះក៏ដោយសារបុណ្យជាតិក្រោយទៅកុំឲ្យខ្វាក់ខ្វិនកុំឲ្យក្រីក្រកុំសត់ទុរគតតទៅទៀតប្រឹងប្រែងខ្នះខ្នែងលះទ្រព្យសម្បត្តិនឹងធ្វើបុណ្យទៀត
បានមកកើតជាមនុស្សក៏សម្បូរដោយទ្រព្យធនទៅទីកន្លែងណាទីប្រជុំទីរោងបុណ្យណាក៏ដោយមានគេស្រឡាញ់គេចូលចិត្តគេអាណិតគេរាប់អានមានទាំងញាតិហើយមានទាំងយសសម្បត្តិទ្រព្យសម្បត្តិនឹងថែមទៀតគេឆ្លាតប្រឹងប្រែងកសាងបុណ្យកសលទុកដោយយាយតាពុទ្ធបរិស័ទក្នុងទីនឹងអញ្ចឹងប៉ុន្តែមានមនុស្សមួយទៀតនោះគេថានៅក្នុងស្រុកមិនមើលគេនឹងចង់និយាយតែឃើញគេធ្វើល្អហើយមិនប្រឹងធ្វើបុណ្យទេពេលខ្លះគេបបួលទៅធ្វើបុណ្យទៅមិនរួចទេជាប់នេះជាប់នោះពេលខ្លះទៅមានអីជាប់បាំងផ្លិតដោយលោកសង្ឃអីចឹងទៅណាញោមប៉ុន្តែផ្លិតគេវារៀងតូចជាងលោកអីបន្តិចទៅទៅមិនរួចចឹងដែរបើមិនចឹងដែរមានណាដាក់អាទឹកគេហៅថាទឹកប្រែនិស័យណាញោមដាក់អាទឹកពណ៌ប៉ុន្តែទឹកពណ៌ខុសពីលោកទឹកពណ៌លោកទឹកតែលោកអត់សូវអីទេផ្លុំមែនប៉ុន្តែឆាន់នោះធម្មតាអាទឹកគេនោះមិនបាច់ផ្លុំក៏បានដែរប៉ុន្តែដាក់ទៅនឹងនិស័យធ្លាប់ស្លូតល្មិចក៏ដោយធ្លាប់និយាយអីមិនក៏ដោយញោមឯងហោជាងលោកទេទៀតហ៎អាហ្នឹងហើយគេថាធ្វើតែអំពើអាក្រក់ប្រមមើលអ្នកដតីដែលគេខំប្រឹងលៃលោកធ្វើបន់ធ្វើទៀនហ្នឹងគេហៅថានៅក្នុងស្រុកហ្នឹងមិនមើលគេណាអង្គម្ចាស់សុំទៀនជ្រាបអញ្ចឹងមាញ់ថានៅក្នុងស្រុកមិនមើលគីអបគុណណាស់មិនមើលគេស្មានមនុស្សខ្វាក់ភ្នែកមែនឥឡូវដូចគុណថាមិនមើលគេហ្នឹងមកពីឃើញគេធ្វើល្អមិនព្រមធ្វើល្អគេឃើញគេធ្វើបន់មិនព្រមធ្វើបន់គេហើយចូលនៅក្នុងទលីគ្មានទូកដែលថានៅក្នុងទលីគ្មានទូកនឹងចង់បាននៃតែម៉េចហើយមាញ់ដែលគុណម្ចាស់បាននាំចម្លើយឆ្លើយថាមកអំពីគាត់មិនមែនឈ្មោះទូកបានជាគ្មានទូកខ្ញុំបើករណាអត់ទាន់យកទេអានឹងគ្រាន់តែពាក្យធម្មតាទេប៉ុន្តែពាក្យបុរាណដែលមានន័យសូមឲ្យប្រគុណម្ចាស់និមន្តកកោកកាយរាយសេចក្តីចែកជូនដល់ញោមញាតបានស្ដាប់ផងសូមរតនីនៅទលេគ្មានទូកសំដៅទៅលើអវ័យទូកគឺសទ្ធាបងសំដែងថាសទ្ធានេវេសទ្ធាជាទូកសទ្ធាពីជាសទ្ធាជាពូជសទ្ធាកាលៈសទ្ធាជាកម្លាំងសធិនត្រិយៈសទ្ធានឹងឯងជាធំដោយសិនេហៈសទ្ធានឹងឯងជាជាសម្រាប់បិទដោយជាប់នៅក្នុងពុទ្ធសាសនាសទ្ធាជានេវេសទ្ធានឹងឯងជាទូកបានន័យថាដឹកនាំពំយួរយើងពីទីអាក្រក់ទៅកាន់ទីល្អមនុស្សយើងនៅក្នុងទឹកគ្មានទូកនឹងនៅក្នុងទឹកនឹងយើងនឹងកំពុងតែលិចលង់នៅក្នុងវាលវត្តដ៏សង្សារដែលកំពុងតែវិងកោះត្រោយមិនដឹងថានៅទីណានៅឡើយនឹងដោយសារអីដោយសារតែយើងនឹងមានមោហៈកោវង្វេងវង្វាន់នឹងវានៅក្របដណ្ដប់បើអញ្ចឹងយើងគ្រប់គ្នានៅក្នុងទូកនៅក្នុងទលេត្រូវការអីត្រូវការទូកទូកត្រូវការអីត្រូវការសធាណាញោមពេលលោកលើកឡើងថាសធាជាទ្រពលើសអស់អវ័យអវ័យនាំជន់ប្រុសស្រីឲ្យប្រព្រឹត្តល្អបើមានតែទ្រពសធាទាល់ក្រមមាសប្រាក់ពាក់ករកចាយពុំបានរដូវភ្ជុំបិណ្ឌតែងទៅវត្តទោះជាក្រខ្សត់ក៏អត់ហ៊ានខានទោះបាយមកវែកសណ្ដែកមួយចានទៅវត្តអត់ខានត្បិតខ្លាចញាតជេឧទ្ទិសឲ្យប្រែតប្រងខ្លួនផងទៅកុំឲ្យធ្លាក់ផ្លូវទៅប្រែតដូចគេទៅកើតជាប្រែតមិនអាចដឹងទេតែខ្លាចជាងគេគឺប្រែតទាំងរស់កម្មធ្វើចំណាចាជីចំនួនសម្រាប់ទុកជូនលោកអ្នកទាំងអស់សាងល្អបានល្អជួបសពបរោះពុតពេលអត់ស្មោះជួបទុកគ្រប់គ្រាបើជួបបណ្ឌិតពិតជាបានស្ដាប់ធម៌ខំស្ដាប់ដល់ល្អនាំកើតសទ្ធាជឿហេតុនៃផលបានដល់បញ្ញាជីវិតស្រស់ថ្លាអត់អបរស្មីបើអញ្ចឹងយើងឆ្លងពីសមុទ្រទៅបានអាស្រ័យអីអាស្រ័យដោយសាទូប៉ុន្តែសមុទ្រនៅក្នុងបច្ចុប្បន្នទូកក្នុងបច្ចុប្បន្នយើងអាចឆ្លងតែនៅលើភពផែនដីនឹងពីត្រោយនេះទៅត្រោយអាយពីត្រោយមកខាងទៅត្រោយមកខាងទៀតប៉ុន្តែបើយើងឆ្លងពីលោកនេះទៅកាន់បរលោកលោកខាងមុខទៀតលុះណាទៅមានសទ្ធានាំគ្នាធ្វើបុណ្យណាញោមពុទ្ធបរិស័ទហើយបើអត់មានសទ្ធាឲ្យធ្វើបុណ្យអត់កើតទេជាស្ដែងដូចថ្ងៃនេះបើសិនជាមានតលុយអត់មានសទ្ធាចាំតែមកតើឯងឲ្យមកវិស្រែអំបលមកវិភ្នំពេញកោះកុងឯណាក៏ដោយទៅបុណ្យឯណានៅកំពង់សោមនោះមិនដឹងនៅឯណាផងឯងទៅបុណ្យអង្គុយក៏ពិបាកចូលបុណ្យគេអត់លុយមកសាហើយដល់បោជាតិធរទេសនាលុយមកសាទៀតអ្នកខ្លះទៀតខ្ញុំចំណាយប្រមាណក៏បានដែរប៉ុន្តែយ៉ាប់ទ្រាំជាងគេអង្គុយស្ដាប់លោកទេលោកអើយមួយម៉ោងពីរម៉ោងនិយាយពីក្តិចសាច់លែងចង់ដឹងឈឺអស់ហើយ
ហើយដល់លោកញោមពុទ្ធបរិស័ទមើលអាស្រ័យដោយសារអីញោមនៅកើតអាស្រ័យដោយសារមានសទ្ធាបើអត់សទ្ធាហើយណាយល់ឡង់សើលីកុបទ័រណាទៅដឹកទៅជូនមកទៀតក៏មកដែរហើយដល់ស្ដាប់ធម៌ដឹងតែបានបន់ទូបីអស់លុយអស់កាក់ខាតពេលវេលានាំគ្នាសពឹកសពុនរួយជើងដៃចុកឆ្អឹងខ្នងចកេះចកោចកាចកងល្មិចក៏ដោយខំប្រឹងស្ដាប់ដោយយល់ឃើញតែស្ដាប់នឹងឲ្យនាំឲ្យមានបញ្ញាបញ្ញានឹងឲ្យដែលនាំឲ្យយើងដោះស្រាយនៅបញ្ញាគ្រប់ចម្ពោះបានណោះបើអញ្ចឹងបានញាតញោមស្រីប្រុសមានប្រកួតម្ចាស់នឹងចូលរួមក្នុងទីនឹងដែលរសារតែមានសទ្ធានឹងហើយដល់អ្នកអត់សទ្ធាដូចអត់ទូកអញ្ចឹងគេថានៅក្នុងទលេគ្មានទូកនឹងគឺគ្មានសទ្ធានឹងឯងអង្គម្ចាស់សូមទានទទួលប៉ុន្តែសូមទទួលច្បាស់ថាជ្រាបកណាសួរមួយម៉ាត់ទៀតសិន